មានរឿងត្រូវវែកញែកទៀតដែរអាជ្ញាធរអគិសនីកម្ពុជាបានអំពាវនាវឲ្យអ្នកប្រើប្រាស់អគិសនីដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យលើដំបូលដែលពុំទាន់បានធ្វើស្វ័យប្រកាសមកធ្វើស្វ័យប្រកាសប្រិយមិត្តជាទីមេត្រីយោងសេចក្តីប្រកាសរបស់អាជ្ញាធរអគិសនីកម្ពុជានៅថ្ងៃទី5ខែកក្កដាឆ្នាំ2024ដែលមានខ្លឹមសារថាគ្រប់ជូនអ្នកអុកញ៉ាលោកលោកស្រីនាងកញ្ញាអ្នកកាន់អាជ្ញាបានធ្វើសវកម្មផ្គត់ផ្គង់អគិសនីក្នុងព្រះរាជាណាចក្រកម្ពុជាកម្មវត្ថុការផ្សព្វផ្សាយនិងត្រៀមទទួលការធ្វើស្វ័យប្រកាសអំពីការប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យលើដំបូលយោងលិខិតរបស់អាជ្ញាធរអគិសនីកម្ពុជាលេខ149ផក23អអកចុះថ្ងៃទី15ខែធ្នូឆ្នាំ2023ស្ដីពីការធ្វើស្វ័យប្រកាសអំពីការដំឡើងនិងប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យលើដំបូលសេចក្តីដូចមានចែងក្នុងកម្មវត្ថុនឹងយោងខាងលើអាជ្ញាធរអគិសនីកម្ពុជាមានកិត្តិយសសូមជម្រាបជូនអ្នកអុកញ៉ាលោកស្រីនាងកញ្ញាអ្នកកាន់អាជ្ញាប័ណ្ណធ្វើសេវាកម្មផ្គត់ផ្គង់អគិសនីក្នុងព្រះរាជាណាចក្រកម្ពុជាឲ្យបានជ្រាបថាកន្លងមកអាជ្ញាធរអគិសនីកម្ពុជាបានចេញលិខិតលេខ149ផក23អអកចុះថ្ងៃទី15ខែធ្នូឆ្នាំ2023ស្ដីពីការធ្វើស្វ័យប្រកាសអំពីការដំឡើងនិងការប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យលើដំបូលដែលពុំមានការអនុញ្ញាតដោយតម្រូវឲ្យអ្នកប្រើប្រាស់អគិសនីទាំងអស់ដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យលើដំបូលដោយពុំមានការអនុញ្ញាតអញ្ជើញទៅដាក់ពាក្យប្រកាសអំពីការប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យរបស់ខ្លួននៅទីស្នាក់ការរបស់អគិសនីកម្ពុជាឬទីស្នាក់ការរបស់អ្នកផ្គត់ផ្គង់អគិសនីឯកជនដែលស្ថិតនៅក្នុងតំបន់ដែលខ្លួនកំពុងប្រើប្រាស់អគិសនីពេលនេះអាជ្ញាធរអគិសនីកម្ពុជាបានអំពាវនាវបន្ថែមឲ្យអ្នកប្រើប្រាស់អគិសនីដែលបានដំឡើងនិងប្រើប្រាស់ប្រព័ន្ធធម្មពលពន្លឺព្រះអាទិត្យលើដំបូលហើយពុំទាន់បានធ្វើស្វ័យប្រកាសតាមការអំពាវនាវកន្លងមកធ្វើស្វ័យប្រកាសចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី15ខែសីហាឆ្នាំ2024